គេចូលនេះហើយអ្នកគិតខ្ញុំបាទ Fuji Mi ថ្ងៃនេះយើងនាំមកបន្តសាច់គ្រាន់ដែល Unlock Episode 7បន្តទៀតដោយនៅក្នុងវគ្គនេះដែរគឺមានការប្រយុទ្ធគ្នាល្អមើលខ្លាំងមែនតើអញ្ចឹងបើសិនជាគ្នាយើងនាំមកថ្មីអត្មាមកមើលភាពមុនទេអ្នកទាំងអស់គ្នាអាចមើលតាម Playlist ដែល Admin ដាក់នៅក្នុង Description កងខ្ញុំបានចំពោះគ្នាយើងនាំបន្តមកជួយជួយ Subscribe Admin ទេសូមជួយជួយ Admin ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីដែល Admin Upload ជាបន្តបន្តទៀត បាទក្រុមការងារជួចដល់ថា size របស់យើងវាល្អមើលខ្លាំងកម្រិតណាអញ្ចឹងយើងចូលទៅកាន់ size របស់យើងទាំងអស់គ្នា ហើយភាពមុនយើងដឹងហើយថាអេឌីហ្វូកូជាមួយនឹងសែនពួកគេទាំង3នាក់កំពុងតែមានបេសកកម្មមួយក្នុងការតាមចាប់មេបេសាច់សំប៊ីដែលមានឈ្មោះថា ஸ்பாய் នៅពេលនោះអេឌីគឺបានរកឃើញមេបេសាច់ ஸ்பாய் ហើយតាមរយៈគន្លងក្រុមសំប៊ីរបស់គាត់ហើយអេឌីក៏បានសន្យាជាមួយនាងទៀតថានឹងសម្រាប់មេបេសាច់ ஸ்பாய் នឹងដើម្បីជួយមនុស្សទាំងឡាយដែលកំពុងតែជិតខ្លាចទៅជាសំប៊ីទាំងអស់គ្នានឹងចំណែកឯហ្វូកូជាមួយនឹងសែនវិញពួកគេបានរកឃើញក្មេងៗមួយក្រុមដែលកំពុងតែលាក់ខ្លួននៅក្នុងបន្ទប់ក្រោមដី ដល់ចង់ឲ្យក្មេងៗទាំងអស់នឹងជឿថាខ្លួនគឺជាមនុស្សល្អហ្វូគូក៏បានសម្ដែងចិត្តឆ្លងចូលទៅក្នុងតំបន់គ្រោះថ្នាក់ដើម្បីជួយក្មេងៗទាំងអស់នឹងរហូតដល់នាងបានឆ្លងវីរុសសំបីដូចជាក្មេងៗទាំងអស់នឹងចឹងដែរចំណែកឯប្រុសផ្សេងវិញដល់មិនចង់ឃើញហ្វូគូជាប់អាធម្មពលស្វ័យនឹងតែម្នាក់ឯងគាត់ក៏សម្ដែងចិត្តចូលទៅក្នុងតំបន់នឹងដើម្បីឲ្យជាប់ធម្មពលស្វ័យនឹងទាំងអស់គ្នាតែម្ដងទៅបន្តមកហ្វូគូក៏បានណែនាំខ្លួនថានាងមានឈ្មោះថាហ្វូគូហើយនាងក៏ចង់ដឹងឈ្មោះ មិនພໍម្នាក់ນັ້ນក៏បានប្រាប់ថាគេមានຊື່ວ່າແທຄັນថាລະຫນັງពួកគេកំពុងតែນອນគ្នាទៅສາລາດຳດຳກາຊູກຮອດຟູໂກກໍបានສួរຕຽດថាແທຄັນນັ້ນຄືມີອາຍຸເຊີນຈັ່ງໃດແມ່ນເມືອទៅໂດຍຈະແທຄແຄគេດອກຫຼາຍປື້ຍໃຫ້ແຄນກໍបានប្រាប់ຖ້າວ່າຫນັງຫາຍກອດຄືມີອາຍຸເຊີນຈັ່ງໃດຈັ່ງໃດກອດຄືຖືតែກາປຽວບ້ອນໆກໍໂດຍຈະເມືອຖ່າຍບ້ອນໆໃຫ້ບ້ານລໍບັນທອບຫມໍຟູໂກກໍបានប្រាប់ຖ້າພວກគេຄືມາປີ້ກົມແລະ ជាពិសេសតើហេតុអ្វីបានជាកែនអាចមើលថែប្អូនប្អូនបានមកដល់លើអត់មានបញ្ហាអ្វីកើតឡើងទៅលើពួកគេសោះអញ្ចឹងពេលលើដូចនេះកែនក៏បានសម្រេចចិត្តត្រ appi រឿងហាយតែម្ដងរបស់គាត់ទៅកាន់ធ្វើកុសស្ដាប់ការពី7ថ្ងៃមុននៅពេលដែលគ្នាគ្នារបស់កែនជាមួយនឹងអ្នកគ្រូកំពុងតែដើរទៅសាលាផ្ការឈូករត់នឹងភ្លឹមនោះក៏ស្រាប់តែមានដុំមូនមូលខ្មៅខ្មៅចម្លែកម្យ៉ាងបានបង្ហាញខ្លួននៅចំកណ្ដាលទីក្រុង បន្តមកវាក៏បាននិយាយថាមនុស្សនៅក្នុងទីក្រុងមួយនេះគឺងៃស្រួលក្នុងការតតួរងធម្មពល spoil របស់វាខ្លាំងមែនទែននៅពេលហ្នឹងក្រុមគ្រីគនេះរបស់កែនជាមួយនឹងអ្នកគ្រូក៏បានឃើញវាដោយគ្នារុញហើយវាក៏បានបញ្ចេញធម្មពល spoil របស់វាហ្នឹងគ្រប់ដណ្ដប់នៅក្នុងទីក្រុងនេះតែម្ដងក្រោយមកមនុស្សម្នានៅក្នុងទីក្រុងមួយហ្នឹងក៏ចាប់ផ្ដើមមានលេខសម្គាល់នៅលើដងខ្លួនរបស់គេនៅពេលដែលលេខនោះធ្លាក់ដល់ចំណុច0ពួកគេក៏ចាប់ផ្ដើមខ្លាចទៅជា зомбі ម្ដងម្ដងម្នាក់ម្ដងម្នាក់ ពេលឃើញដូចនេះអ្នកគ្រូក៏ដូចជាគ្នាគ្នារបស់កែនមានការភ័យខ្លាចជាខ្លាំងរួចពួកគេក៏ចាប់ដ ाम រត់គេចខ្លួនដើម្បីស្វែងរកកន្លែងដែលមានសុវត្ថិភាពនៅទីបំផុតអ្នកគ្រូក៏បានរកឃើញមន្ទប់ក្រោមដីមួយនេះមិនដោយអ្នកគ្រូខ្ជូតបានអោយគ្នាគ្នាទាំងអស់នឹងលាក់ខ្លួននៅកន្លែងនោះចំណាយឲ្យអ្នកគ្រូវិញគឺអត់នោះទេក៏ដោយសារតែអ្នកគ្រូនឹងបានឆ្លងធម្មបុលនៃអតិបុល spoil ខ្ល้ายទៅជាសំ bì បាត់ទៅហើយ ពេលឃើញចឹងកែនមានការព្រួយបារម្ភជាមួយនឹងអ្នកគ្រូជាខ្លាំងក៏ប៉ុន្តែអ្នកគ្រូក៏បានប្រាប់ថាកុំបារម្ភអីត្រូវចាំពីសម្ដីរបស់អ្នកគ្រូថាអ្នកគ្រូគ្មានថ្ងៃស្លាប់នោះទេលូត្រាតែមានប្រុសសង្ហាម្នាក់យកអ្នកគ្រូធ្វើប្រពន្ធសិនមុននឹងជាក់ចឹងអ្នកគ្រូខ្ជូតក៏បានបដំតែគ្មេងៗទៀតថានៅពេលដែលយើងធ្វើដំណើរតាមុកវែងឆ្ងាយទៀតយើងគឺគ្រាន់តែបដាល់ទៅលើក្តីសម្មៃរបស់យើងទៅដរាបណាយើងនៅតែមានក្តីសម្មៃនោះគ្មានអណាមេនអាចបំផ្លាញផ្លូវទៅរកគោដៅរបស់យើងបាននោះឡើយក្រៅពីនាយីរួយរាងកាយរបស់អ្នកគ្រូក៏ចាប់បានផ្លាស់ប្តូរ រួយអ្នកគ្រូក៏បានចាក់ចេញពីពួកគេបាត់ទៅទាំងអស់នេះហើយគឺជារឿងហេតុដែលកែនបានជួបកាពី7ថ្ងៃមុនក្រោយពីស្ដាប់រឿងហេតុទាំងអស់នេះហើយវូគុកមានអារម្មណ៍ក្តុកក្តួលជាខ្លាំងចំណែកអាប៉ិសែនវិញគាត់ក៏បានគិតក្នុងចិត្តថាងប់ហើយខំស្ដាប់ឡើងកំសត់មួយថ្ងៃចុះឡើងចុះឡើងអត់ដល់កន្លែង spoiler នឹងណាផងហ្នឹងភ្លៀមនោះកូនស្រីមេអ្នកដែលមានឈ្មោះថាមីមីនៅកន្លែងហ្នឹងក៏ចាប់ដើមយំក៏ដោយសារតៃនាងសនោជាមួយនឹងអ្នកគ្រូរបស់នាងជាខ្លាំងព្រោះកែនបាននិយាយរំលឹកពីអ្នក តែពេលដែលកែនបោវមើលលេខនៅលើខ្លួនរបស់មីមីទៅវាគឺចិត្តអស់បាត់ទៅហើយព្រលឹមនោះកែនក៏ចាប់ផ្តើមប្រើវិធីសាស្ត្រដែលធ្វើឲ្យលេខនៅលើខ្លួនរបស់មីមីហ្នឹងកើនឡើងវិញដោយកែនបាននិយាយលួងលោមទៅកាន់មីមីកែនក៏បានសួរទៅកាន់មីមីថាតើក្តីសម្មៃនៅថ្ងៃអនាគតរបស់មីមីហ្នឹងចង់ក្លាយទៅជាអ្នកលូកប្ការមែនបើចឹងបានជាមានថ្ងៃណុំពិតមែនតើមីមីចង់លូកប្ការអីជាងគេនៅក្នុងហាងរបស់នាងព្រលឹមនោះមីមីក៏បានឈប់យំរួចនាងក៏បានប្រាប់ថាគឺជាប្ការឈុករត់ ពេលលើដូចនេះកែនក៏បានញញឹមរួចក៏បានសរសើរមីមីថានាងគឺពិតជាពូកែខ្លាំងមែនទែនកែនក៏បានលើកពរមីមីឡើងរួចគាត់ក៏បានប្រាប់ថាអ្នកគ្រូរបស់យើងគឺចូលចិត្តការជួយរត់ខ្លាំងណាស់មានដឹងអត់ពេលលើដូចនេះមីមីក៏ចាប់បានសម្ប័យចិត្តឡើងវិញរួចមីមីក៏បាននិយាយថាចាំមើលនៅថ្ងៃหน้าមួយនាងនឹងយកដ ாம் ការជួយរត់ជាច្រើនទៅ surprise អ្នកគ្រូរបស់ពួកយើងឱ្យតតតែបាន ក្រៅពីនិយាយបែបនេះហើយភ្លៀមនោះក៏សាប់តែលេខនៅលើខ្លួនរបស់មីមីនឹងក៏បានកានឡើងនៅពេលនោះយើងក៏បានដឹងថាទាំងអស់នេះហើយគឺជាវិធីសាស្ត្រដែលកែនបានមើលថែក្មេងពេងក៏ដូចជាខ្លួនគាត់ມັນអោយខ្លាចទៅជាゾンប៊ីដូចនេះការណាដែលយើងមានក្តីសម័យនោះលេខនៅលើខ្លួនរបស់យើងមិនអាចធ្លាក់ដល់0ខ្លាចទៅជាゾンប៊ីបាននោះឡើយក្រៅពីបានដឹងការប៉ះទាំងអស់នេះហើយពួកកុជាមួយនឹងសែនក៏បានសន្យាថាពួកគេនឹងជួយគ្រប់គ្នាចេញពីទីនេះហើយតតតែបានកំពុងតនໃຫយគ្នាសុខសុខនឹងពួកគេ នៅឲ្យផ្ទៃខាងលើម្ល៉េះតើលេងកើនឹងដែរមានណាគេទៀតទេគឺសលេងរបស់អេនឌីកំពុងទៅវាយគ្នាជាមួយនឹងមេបេសាច់ស្ពយនឹងឯងពេលនោះអេនឌីវាយជាមួយនឹងបេសាច់ស្ពយនឹងបដាចាប់អោបកូនក្រុមសំប៊ីរបស់គាត់បដាមើលទៅតំណងខ្លាំងមែនទេបានបន្តិចសិនក៏បានអឺតមកមើលខាងលើហើយក៏បានឃើញអេនឌីកំពុងទៅវាយគ្នាជាមួយនឹងមេបេសាច់ស្ពយហ្នឹងយើងឃើញថាអេនឌីជាយឹមប្រយុទ្ធជាមួយនឹងបេសាច់ស្ពយហ្នឹងខ្លាំងមែនទេក៏ប៉ុន្តែយើងឃើញថាអេនឌីមិន បានធម្មកັບឆងឆាំងឆងឆាំងលោតទៅមកទៅមកឡើងពេញនឹងអញ្ចឹងទៅបានមួយសន្ទុះទៀតហ្វូโกក៏ឡើងពីបន្ទប់ក្រោមដីមកមើលអេនឌីដែររួចហើយសែនក៏បាននិយាយទៅការហ្វូโกថាពេលមើលអេនឌីវាយគ្នាអញ្ចឹងទៅល្អមើលមួយយ៉ាងដែរតាអ្វីដែលសំខាន់ហ្នឹងគឺថាអេនឌីខ្ល้ายទៅជាប្តីរបស់ зоম্ব ីអញ្ចឹងហើយគាត់អាចបញ្ចោះបញ្ចោស зоম্ব ីតែប៉ុ man ឲ្យមកធ្វើជាគ្នាគាត់បានថែមទៀតលយខ្លាំងមែនតេនចំណាយឲ្យអេនឌីវិញទៅពេលដែលគាត់លោតឡើងទៅខាងលើនឹង ដេចនេះគាត់ក៏សុំពឹងសែនឲ្យជួយមើលកូនក្មុំរបស់គាត់ផងគាត់ប្រាប់ໄວ້គ្នាតែដីតែជើងខ្លាំងមែនទែននិយាយរុយអេឌីក៏បានបោះកូនក្មុំ зоম্ব ីនឹងទៅវឺតឲ្យសែនទៅទួលនៅពេលដែលសែនចូលមកដល់ខាងខមវិញឃ្លៀមនោះអាអូនកែនក៏បានឡើងមកមើលដូចគ្នាពេលឃើញដូចនេះអាអូនកែនក៏បានស្លាយហៅកូនក្មុំ зоম্ব ីម្នាក់ហ្នឹងថាជាអ្នកគ្រូរបស់វាពេលលើដូចនេះហ្វូកូមានការភ្ញាក់ផ្អើលជាខ្លាំងរុយយើងក៏បានដឹងការប្តថា មូលហេតុដែលអ្នកគ្រូមិនទាន់คล้ายទៅជា зомбі ពេញលក្ខណៈនោះគឺដោយសារតែមុននឹងនាងคล้ายទៅជា зомбі នោះនាងក៏បានសន្យាជាមួយនឹងខ្លួនឯងថាទោះតែនាងមានប្តីសិនទើបនាងអាចស្លាប់បានដូចនេះដោយសារតែធម្មពលនៃក្តីសម័យមួយនោះហើយទើបធ្វើឱ្យនាងคล้ายទៅជា зомбі ពាក្យកណ្តាលមឺនពាក្យកណ្តាលមកដល់ពេលឥឡូវហ្នឹងឯងកំឡុងពេលដែលអ្នកគ្រូ зомбі ជប់ជំជាមួយនឹងកូនសិស្សរបស់គាត់វិញហ្នឹង ព្រាមនោះក៏ស្រាប់តែមាន зоম্ব ីមកបាល់ដើមមកបះហ្វូគូរួចហើយវាក៏បានទៅជួយអែនឌីក៏មិនតែថើបានបេតាយស្ពយនឹងជន់វាមកជើងងាប់បាត់ទៅអ្វីដែលពិសេសនោះគឺថាអាថាមពលចង្រៃរបស់ហ្វូគូបានជះឥទ្ធិពលទៅលើ зоম্ব ីមកបាល់ដែលបានបះនាងហ្នឹង ពេលហ្នឹងយើងក៏បានឃើញថាមានស្លាកប៉ានណូមួយធ្លាក់មកលើមីបេសាច់ ஸ்பாய் ហ្នឹងរួចហើយវាក៏បានធ្លាក់ទៅលើសាកសពអាសំប៊ីមកក្បားហ្នឹងផងដែរក្រោយពីគ្រប់គ្នាបានឃើញស្ថានភាពមួយនេះអេនឌីក៏ចាប់ផ្ដើមមានយុទ្ធសាស្ត្រថ្មីមួយដោយអេនឌីបានប្រាប់ឲ្យសំប៊ីទាំងអស់ហ្នឹងរត់តបាសហ្វូកូជំនន់សិនមិននឹងចូលទៅជួយគាត់ ដោយនេះនៅពេលដែល зоম্ব ីទាំងអស់ហ្នឹងចូលទៅជិត مي بي សាច់ spoil វានឹងបង្កគ្រោះថ្នាក់ដល់ مي بي សាច់ spoil កាន់តែខ្លាំងដោយសារតែធម្មពលចង្រៃរបស់ فو โกនឹងឯងពេលលើកដូចនេះ فو โกមានការប្រួរប្រំខ្លាំងមែនទែនព្រោះវាមិនមែនជារឿងល្អនោះទេបើទោះបីជាពួកគេគឺជា зоম্ব ីกระดาษក៏មិនធ្វើយកជីវិតរបស់ពួកគេទៅបដូរអញ្ចឹងដែរក៏ប៉ុន្តែភ្លាមនោះអ្នកគ្រូ зоম্ব ីក៏បានរត់ទៅអោប فو โกទាំងអារម្មណ៍អស់យេតនាដោយអ្នកគ្រូ зоম্ব ីទំនងដូចជាចង់ឲ្យ فو โกហ្នឹងធ្វើតាមសម្ដីដែលអ្វី ND បាននិយាយទាំងទៅ ចំណែកអៃហ្វូគូវិញនាងក៏បានសម្រោចទឹកភ្នែកព្រោះនាងមិនចង់ធ្វើរឿងនេះប៉ុណ្ណានោះទេក៏ប៉ុន្តែទោះជាយ៉ាងណាហ្វូគូក៏បានសម្រេចតាមបំណងរបស់អ្នកគ្រូដោយហ្វូគូបានដោះស្រោមដៃរបស់នាងចេញរួចប៉ះទៅលើដៃរបស់អ្នកគ្រូទៅពេញទៅដល់អារម្មណ៍សោកស្ដាយបំផុតក្រៅពីបានអោបគ្នាសម្រោចទឹកភ្នែកលាគ្នារួចរលហើយអ្នកគ្រូក៏បានរត់ទៅរកមេបិសាចស្វ័យនឹងយ៉ាងលឿន នៅពេលនឹងកែនក៏ចង់រត់ទៅតាមអ្នកគ្រូរបស់គេផងដែរព្រោះគេមិនចង់បាត់បង់អ្នកគ្រូនោះទេក៏ប៉ុន្តែសែនក៏បានប្រាថធម្មពុទ្ធរបស់គាត់ចាប់កែនត្រឡប់មកវិញក្នុងស្ថានភាពនៅពេលនឹងគ្រប់គ្នាមិនអាចធ្វើអ្វីបានក្រៅពីសម្រក់ទឹកភ្នែកកាត់ចិត្តនោះឡើយភូគុកក៏បានស្រែកយំបណ្ដាប្រាប់អ្នកនរគ្នាបណ្ដាថាធម្មពុទ្ធចងរៃរបស់នាងនឹងកើតឡើងទៅលើអ្នកគ្រូនឹងគឺវាពិតជាខ្លាំងមែនតேន ចំណែកអ្នកគ្រូវិញនាងគឺកតតិពីរថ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 អូយចង់ជាប់មាត់សែតខាងពេកអ្នកគ្រូក៏បានរត់បណ្ដាលសម័យឃើញសួនកាជុករត់ដែលនាងចូលចិត្តបណ្ដាលឈ្មោះតារកមេបេសាច់ស្ពយនឹងនៅក្នុងអត្តមរបស់អ្នកគ្រូពេលនេះគឺពពពេញទៅដោយភាពអងអាចក្លាហានគ្មានអបសារអវ័យរៀបរៀងផ្លូវរបស់អ្នកគ្រូបានឡើយมันយូប្រមាណអ្នកគ្រូក៏អាចចូលចិត្តមេបេសាច់ស្ពយនឹងរួយវាក៏បានចាក់អ្នកគ្រូដោយកញ្ញាំដៃរបស់វាផងដែរ ស្របពេលជាមួយគ្នានឹងដែរអតិពលនៃធម្មពលចង្រៃរបស់ Foucault ក៏បានកើតឡើងទៅលើមេបិសាចស្វ័យនឹងខ្លាំងពិតមែននៅពេលហ្នឹងក៏សតតែមានដីប្រេះដែលបੰដាលឲ្យបិសាចស្វ័យនឹងចំពប់ជើងឌួលទៅលើខ្លាំងដាក់ក្របបែកមួយកន្លែងហើយក្របបែកទាំងអស់នោះក៏បានផ្ទុះបន្តបន្ទាប់គ្នាទៅលើរាងកាយរបស់មេបិសាចស្វ័យនឹងយ៉ាងខ្លាំងបន្ទាប់ពីផ្ទុះចឹងហើយយើងឃើញថាបិសាចនឹងនៅតែអត់កើតអីទៅដែរវាតានខ្លាំងមែនទែន ព្រួយហើយអេនឌីក៏បានបន្តឲ្យសំភីទាំងអស់នឹងសម្រ وق ចូលទៅវាយប្រហាមេបិសាច់ស្ពយនឹងទាំងអស់គ្នាស្រาะពេជាមួយគ្នានឹងដែរហ្វូកូក៏បានព្យាយាមដើរប៉ះសំភីទាំងអស់នោះតាមតើអាចទៅរួចចំណាយកែសែនវិញក៏បានយកក្មេងៗទៅដាក់នៅក្នុងបន្ទប់ក្រំដីវិញដើម្បីការពៀសមត្ថភាពរបស់ពួកគេនៅពេលនោះនឹងយល់ឃើញថាអ្នកទាំងបីព្យាយាមស្វាស្វែងខ្លាំងមែនទេក្នុងការបិយុទ្ធគ្នាជាមួយនឹងមេបិសាច់ស្ពយនឹងមិនយូរប៉ុន្មានមេបិសាច់ស្ពយក៏រៀងថមថយកម្លាំងមិនតិ រុយហើយសែនក៏បានប៉ើងអៅរបស់គាត់ឲ្យគ្រុបគ្រៀមមើលថាលេខនៅលើខ្លួនរបស់គាត់នឹងចិត្តអស់ហើយអញ្ចឹងគាត់ចិត្តខ្លាចជាសំបីយ៉ៃចំណែកអាហ្វូកូវិញក៏ដូចគ្នាអញ្ចឹងពួកគេគួរតែរកវិធីសាស្ត្រក្នុងការកម្ចាត់មេបិសាចស្ពយនឹងឲ្យបានលឿនជាងនេះកំពុងតែចចែកគ្នាសົບសົບនឹងភ្លិមនោះបិសាចស្ពយក៏បានប្រើធម៌ផលរបស់វាបឺតអវីវៃគ្រប់យ៉ាងនៅចំណុចទីនោះចូលទៅក្នុងមាត់របស់វាពេលហ្នឹងហ្វូកូរៀបដោយទៅតាមនឹងដែរហើយតែអេនឌីក៏បានជួយ ក្រោយពីបានបឺតអ្វីៗចូលក្នុងពោះរបស់វាហើយបិសាចស្ព័យនឹងក៏បានបដូររូបរាងកាយហ្វមរបស់វាដោយទ្រង់មួយនេះបានធ្វើឲ្យវាមានធម្មពលខ្លាំងជាងមុន្វេដងហើយថែមតែមានស្លាបថែមទៀតកម្លងពេលដែលឈរមើលបិសាចស្ព័យនឹងបដូររាងកាយហ្នឹងសែនក៏បាននិយាយគ្នាជាមួយនឹងអេឌីតាកតងជាមួយនឹងធម្មពលរបស់បិសាចស្ព័យនឹងក៏ដូចជាវិធីសាស្ត្រក្នុងការຈັດការវាมันอยู่ប្រហែលបិសាចស្ព័យក៏បានបដូររូបរាងកាយរបស់វាបានសម្រាប់ ព្រលឹមនោះវាក៏បានបាញ់ធម្មពលដល់ខ្លាំងរបស់វៀមនឹងសម្ដៅទៅកាន់អ្នកទាំងបីក៏ប៉ុន្តែសែនក៏បានប្រើធម្មពលរបស់គាត់បងវាយទឹះដៅរបស់វៀមបាញ់ទៅកន្លែងផ្សេងវិញនិយាយពីថាធម្មពលនឹងដែរពេលប៉ះរបស់អីក៏ដោយរបស់នោះនឹងផ្ទិចៗគ្មានសល់នោះទេនៅពេលហ្នឹងបៃសាយស្ពយក៏បានដឹងផងដែរថាអ្នកទាំងបីហ្នឹងកំពុងតែតាមចាប់គាត់តាមអ្វីដែលសផាផាប់កាលីតបានបញ្ជាមកតែហេតុនេះវាមានការខឹងជាមួយនឹងពួកគេជាខ្លាំងក៏ដោយសារតែពួកគេនឹងប្រឆាំងនឹងវៀ។បៃសាយស្ពយក៏បាននិយាយទៅកាន់អ្នកទាំងបីថាវៀគឺត្រូវបង្កើតឡើងដើម្បីបំផ្លិចបំផ្លាញរបស់ន លើពិភពលោកនេះឲ្យទៅឡាប់ទៅសភាពដើមវិញតាមច្បាប់ធម្មជាតិតើហេតុអ្វីបានជាគ្រົບគ្នាអាចយល់ពីអ្វីដែលច្បាប់ធម្មជាតិຈັດចាយមកអ៊ីចឹង ក្រោយពីនិយាយរួចវាក៏បានបាញ់ធម្មពលជាច្រើនទៅកាន់អ្នកទាំងបីម្ដងទៀតលើកនេះពួកគេកិច្ចអត់ផត់នោះទេដោយសែនត្រូវបានបិសាចនឹងបាញ់ចំដៃរបស់គាត់ក៏ប៉ុន្តែគាត់មានតែបាំងការការពារចំណែក AND វិញក៏ត្រូវដៃដូចគ្នាក៏ប៉ុន្តែគាត់បានកាត់ដៃនឹងចោលព្រាមៗក៏អោយវារៀលដាល់ឆ្លងពេញខ្លួនរបស់គាត់ទាន់បន្ទាប់មក AND ក៏បានលោតទៅវាយជាមួយនឹងបិសាចស្ពយដែលមានរូបរាងកាយថ្មីនោះម្ដងទៀតក៏ប៉ុន្តែលើកនេះ AND ចូលទៅវាយជាមួយ V អត់ចោះនោះទេហើយក៏ត្រូវបាន V វាយគាត់លង្កប់ដៃវិញថែមទៀត ប <cin> <sympathize> <cjack� famouslyhei> េសាយស្ពយក៏ចាប់ផ្ដើមវាយអេឌីយកវាយយកវាយយកគ្មានប៉នៃដៃនោះទេរហូតដល់អេឌីនោះមិនអាចកម្ចើកបានខហើយបានចាត់ការអេឌីរួចហើយបេសាយស្ពយក៏បានទៅរកសែនជាមួយនឹងហ្វូកូវិញឃ្លៀមនោះស្បតាប៉ិសែនរត់ចោលហ្វូកូត្រុយរួចសែនក៏បានស្រាយປັບអេឌីថាឲ្យចាំនឹងនឹងមកផ្លែតសិនទៅទីទៀតគាត់មកជួយវិញហើយចំណែកឯហ្វូកូវិញនៅពេលដែលនាងប្រឈមមុខជាមួយនឹងបេសាយស្ពយនឹងបេសាយស្ពយក៏បាននិយាយបំភៃនាងថា ក្របយ៉ាងនៅលើលោកនេះគឺកើតឡើងដើម្បីតែការបាត់បង់ទៅវិញនោះទេដូច្នេះហើយទៅធម្មជាតិបង្កើតវាមកដើម្បីឲ្យបំផ្លាញរបស់ទាំងអស់នោះឲ្យត្រឡប់ទៅវិញជាពិសេសបើសិនជាគ្មានការបំផ្លិចបំផ្លាញនោះទេពិភពលោករបស់យើងច្បាស់ជាមិនត្រឡប់ទៅสภาพស្អុះស្អាតដូចពីដើមវិញនោះឡើយ ទោះជាបីសាច់ស្ពយ comer និយាយអំពីទៅកាន់ فو កូយ៉ាងណាក្តីក៏នាងមានការភ័យខ្លាចនោះទេរួចនាងក៏បាននិយាយបកទៅកាន់បីសាច់ស្ពយវិញថាជីវិតមនុស្សម្នាក់ៗគឺសុទ្ធតែមានក្តីសម្マイរៀងៗខ្លួនបើមិនទុបីជាគ្រប់គ្នាដឹងថាជីវិតមួយនេះកើតមកគឺដើម្បីតែការបាត់បង់ទៅវិញក៏ប៉ុន្តែពួកគេគឺទៅតែសម្រាប់ក្តីសម្マイរបស់ពួកគេមុននឹងគេស្លាប់ទៅបន្ទាប់មក فو កូក៏បាននិយាយពីក្តីសម្マイរបស់នាងយ៉ាងអងអាចក្លាហានថា ក្តីសម្マイរបស់ Foucault គឺគ្រាន់តែចង់ឆ្លៃទៅជាក្មេងស្រីធម្មតាម្នាក់ហើយរស់នៅឲ្យអស់ពីសមត្ថភាពតាមតែអាចធ្វើបានរហូតដល់ថ្ងៃនាងស្លាប់ក្រោយពីនិយាយក្តីសម្マイរបស់ខ្លួនហើយលេខនៅលើខ្លួនរបស់ Foucault ក៏ចាប់ផ្ដើមកានឡើងជាច្រើនដែលវាបានធ្វើឲ្យបេសាច់ spoil ហ្នឹងមានការភ្ញាក់ផ្អើលជាខ្លាំងរួចវាក៏ចាប់ផ្ដើមរៀងខ្លាច Foucault ផងដែរ ពេលឃើញដូចនេះអេឌីក៏ចាប់ផ្ដើមមានកម្លាំងឡើងវិញរួចហើយហ្វូកូក៏បានរត់ទៅមើលគាត់ស្របពេលជាមួយគ្នានឹងដែរសែនក៏បានមកដល់កន្លែងនឹងវិញដូចគ្នាដែលគាត់នឹងភ្ជាប់ជាមួយនឹងដំបងជាងកាងរបស់គាត់នឹងមកផងដែរងប់ហើយស្មានថាទៅណាទៅយកដំបងមកសោះបន្ទាប់មកសែនក៏បានលោតទៅໄວអាបិសាយស្ព័យនឹងមកដំបងចំក្បាលផាំងបាក់ស្នែងខ្ទេចរួចហើយសែនក៏បាននិយាយពីក្តីសម័យរបស់គាត់ផងដែរដែលគាត់នឹងគឺចង់ខ្ល័យទៅជាមនុស្សដែលអស់ចាជាងគេបំផុតក្នុងការបង្កើថ្មី OK ថ្ងៃថ្ងៃទាំងអស់គ្នាសាច់រឿងอัน Dead อัน Luck Episode ទី7របស់យើងគឺត្រូវបានបញ្ចប់ទៅត្រឹមហ្នឹងមិនដែរនៅក្នុង Episode នេះវាល្អមើលដល់កម្រិតណាដែរឲ្យរ៉េតម្នាក់មួយផងអ្នកទាំងអស់គ្នានៅក្នុងភាពនេះມັນធ្វើតែវាយគ្នាល្អមើលនោះទេហើយតែតមានតម្លៃអបรมបង្កប់នៅក្នុងនឹងជាច្រើនផងដែរនៅក្នុងវីដេអូនឹងដែរ admin ក៏សូមអរគុណដល់គ្នាយើងម្នាក់ដែលបាន support admin តាមរយៈ ABA 2ដងហើយជាប់គ្នាតែម្ដង អោនារីហើយនារីបើសិនជា admin ស្គាល់មុខហ្នឹង admin ចាប់ច្រកបើຕົកហ្មងនិយាយទៅចាប់យកមកធ្វើអ្នក support ផ្ដាច់មុខហ្មងណាចង់ញ៉ៃអញ្ចឹងអូខេនឹងថ្ងៃអ្នកនរគ្នា admin មានតែប៉ុណ្្នឹងទេបើសិនជាអ្នកនរគ្នាចိုးចិត្តការនិយាយនិងការសម្រាយរឿងរបស់ admin អ្នកនរគ្នាអាចជួយចុច subscribe admin ម្នាក់មួយទៅដើម្បីទទួលបានវីដេអូថ្មីថ្មីដែល admin upload ជាបន្តបន្តទៀតជីចុងក្រោយអរគុណដល់អ្នកនរគ្នាដែលបានគ្រប់ត្រូល admin ក៏ដូចជាតាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ជម្រាបលាអ្នកនរគ្នាជួ